ឥឡូវយើងមានតាមលទ្ធភាពសិនបងប្អូនបាទទោះបីជាតិចក្តីច្រើនក្តីអាហ្នឹងយើងធ្វើម៉េចយើងញ៉ាំទៅតាមធនធានរបស់យើងបងប្អូនណាអញ្ចឹងគឺណាកម្លាំងយើងមានទឹកចិត្តយើងមានបាទឆន្ទៈយើងមានអញ្ចឹងការងាររបស់យើងគឺនៅបន្តទៅមុខទៀតហើយថ្ងៃនេះយើងបានដាក់ទីតាំងនៅក្នុងផ្សារក្រាំងចេកហើយបើសិនជាស្អែកខាន់ស្អែកដែលមានបំណងឬក៏ដាក់ទីតាំងទៅណាពួកយើងនឹងធ្វើជាវីដេអូផ្សព្វផ្សាយបន្តហើយកុំភ្លេចជួយគ្រប់គ្រងផងបងប្អូនបាទកុមារមួយអាវមួយជួយទៅដល់មណ្ឌលកុមារកំព្រាក៏ដូចជាកុមារម្នាក់នៅក្នុងមណ្ឌលកុមារកំព្រាព្រៃជុំនឹងតែម្ដងរឿងស្អកកបងប្អូនព្រោះអងនិយាយមកព្រឹកហើយចឹងរឿងស្អកកចង់អធិស្ឋានផងហើយសុំពេលវេលាណាមួយអាកាសធាតុរៀងក្តៅផងបងប្អូនអញ្ចឹងរៀងពិបាកបន្តិចតែទោះបីជាពិបាកយ៉ាងណាក៏ដោយយើងនៅតែបន្តវត្តមានក៏បន្តឆន្ទៈរបស់យើងដើម្បីជួយទៅដល់កុមារកំព្រាដែលកំពុងតែខ្វះខាតបងប្អូនអរគ្នាសួរបងប្អូនអរគ្នានេះគឺជាក្រុមការងារយុវជនស្ម័គ្រចិត្តរបស់មណ្ឌលកុមារកំព្រាព្រៃជុំហើយឥឡូវនេះគឺដល់ពេលវេលាដែលយើងបានញ៉ាំបាយហើយក៏សូមអរគុណនៅវត្តមានរបស់លោកគ្រូបាទដែលខំចំណាយពេលវេលារួមទាំងចូលរួមជួយជុំជ្រែងដើម្បីស្វះស្វែងរកជំនួយជួយទៅដល់មណ្ឌលកុមារកំព្រាព្រៃជុំរបស់យើងខ្ញុំឥឡូវនេះលោកគ្រូប្រសាបាយមួយអីលោកគ្រូ សាបាយមួយត្រីស្លុក ត្រីជុំអូខេបងប្អូនដោយសារតែយើងធ្វើការងារមកព្រឹកហើយហើយឥឡូវនេះម៉ោងជិត12ហើយអញ្ចឹងលោកគ្រូអញ្ជើញប្រសាហើយដោយសារតែបងប្អូនឃើញជាក់ស្ដែងអញ្ចឹងក៏ទោះបីជាថ្ងៃក្តៅយ៉ាងណាក៏ពិតមែនប៉ុន្តែនៅតែមានវត្តមានរបស់បងប្អូនដែលមានចិត្តអាណិតស្រឡាញ់ទៅដល់ក្មេងៗនៅក្នុងមណ្ឌលកុមារកំព្រាព្រៃជុំដែលកំពុងតែខ្វះខាតស្បៀងអាហារអញ្ចឹងលោកគ្រូមានពាក្យពេចន៍គ្រូមានអនុសាសន៍អីខ្លះចង់អញ្ជើញជាសាធារណៈលោកគ្រូគ្រប់អញ្ជើញលោក គាត់ទៅសូមអរគុណបងអូនដែលបងអូនបានស្ម័គ្រចិត្តដែលជួយរៃជួយផ្សព្វផ្សាយលក់អាវយឺតនិងកម្មាជួយដល់មណ្ឌលកម្មាកំព្រាព្រៃជុំហើយខ្ញុំអរគុណណាស់ដោយសារខ្ញុំលះបង់ជីវិតលះបង់ពេលវេលាគឺរយៈពេល20ឆ្នាំសម្រាប់កូនកូននៅក្នុងមណ្ឌលកម្មាកំព្រាព្រៃជុំនេះហើយថ្ងៃនេះគឺជាថ្ងៃដែលមួយដែលបានជួបបងប្អូនដែលស្ម័គ្រចិត្តក្នុងការជួយស្វែងរកថវិកាដើម្បីចិញ្ចឹមកូនកូននៅក្នុងមណ្ឌលកុមារកំព្រាព្រៃជុំមានចំនួន75នាក់ បាទ ហើយគឺដែលកូនស្រីមានចំនួន29នាក់ បាទ ហើយក្នុងនោះក៏ខ្ញុំប្រឹងប្រែងដើម្បីជួយកុមារនៅតាមសហគមន៍ជួយតាមសហគមន៍ផងដែរ បាទបាទ អញ្ចឹងគឺទោះបីយ៉ាងណាក៏យើងដែលកើតមកជាខ្មែរហើយគឺយើងបន្សល់ទុកនៅអំពើល្អសម្រាប់ជួយកសាងសំណង់កុមាររឹងមាំព្រោះថាយើងអត់ចង់ដែលធ្វើអីដែលដូចជាការបណ្ដុះជំនឿយើងត្រូវតែបរោះបណ្ដុះការអប់រំដើម្បីឲ្យកុមារមានចំណេះដឹងខ្លាំងមានសិលធម៌ល្អទៅសង្គមយើងមានការអភិវឌ្ឍរីកចម្រើនហើយសូមអំពាវនាវដល់បងប្អូនសប្បុរសជននៅក្នុងនិងក្រៅប្រទេស បាទ ដែលមានសទ្ធាឬក៏មានទឹកចិត្តដែលចង់បរិច្ចាគសប្បុរសធម៌ជួយដល់មណ្ឌលកុមារកំព្រាព្រៃជុំគឺតាមរយៈដែលប្រព័ន្ធផ្សព្វផ្សាយក៏មានតាមរយៈខ្ញុំបាទដែលឈ្មោះនៅសរ៉ាត់គឺតំណាក់តំណងលេខទូរស័ព្ទ099 099 967 967 097 98 00 3ដល់47ហើយសូមអរគុណ បាទអរគុណអ្នកនរគ្នាបងប្អូនអ្នកគ្នាបើសិនជាមានបំណងចង់ជួយឧបត្ថម្ភមិនថាសម្ភារៈសិក្សាមិនថាជាគ្រឿងឧបភោគបរិភោគឬក៏របស់របស់ប្រើប្រាស់នៅក្នុងផ្ទះបាយបងប្អូនអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទដែលលោកគ្រូបាទនាយកសាលាលោកបានប្រកាសអំបញ្ញមិញឬក៏តាក់ទងមកតាមរយៈ Facebook Page ហននីណានេះបាទដែលខ្ញុំគឺជាយុវជនស្ម័គ្រចិត្តបាទគ្រប់គ្រងក៏ដូចជួយទៅដល់មណ្ឌលកម្មាកម្ពីព្រៃជុំនេះអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូនេះបាទឥឡូវនេះពួកយើងសូមសម្រាប់ដើម្បីទទួលទានអាហារថ្ងៃត្រង់សិនបាទសូមគ្រប់អញ្ជើញលោកបាទបងប្អូនដោយសារតែក្តៅពេកអញ្ចឹងបាទនេះគឺសត្វតែជាក្រុមការងារបាទអញ្ជើញលោកគ្រូអញ្ជើញមកនេះមកលោកគ្រូថ្ងៃនេះមានមានមានម្ហូបអីខ្លះមកនេះបងប្អូន មានជូរហើយនឹង អឺយើងមានយើងមាន3មុខមែនទេបងមានសឡម្ជូរមានលៀសមានត្រីត្រីចៀនហ្នឹងហើយអញ្ចឹងអឺនេះឲ្យបងប្អូនគឺជាទឹកចិត្តរបស់យុវជនដែលខំចំណាយពេលវេលាដ៏មានតម្លៃបាទហើយខំមកជួយធ្វើជាយុទ្ធនាការដើម្បីលក់ជាមួកដើម្បីលក់ជាក្រមាជាអាវយឺតបាទជួយផ្គត់ផ្គង់ទៅកាន់មណ្ឌលកម្មាកំព្រាព្រៃជុំនេះអញ្ចឹងអូខេបងប្អូនទាំងគ្នាឥឡូវអញ្ជើញតោះតោះតើអញ្ជើញតោះបងតោះកណ្ដំតោះឥឡូវម៉ោងរៀងជ្រេដែរហើយអញ្ចឹងដល់ពេលដែលក្រុមការងារបានទទួលទានអាហារតោះអត់អីបងអត់អីអត់អីតោះញ៉ាំហ៎បងញ៉ាំអត់អីញ៉ាំចោះបង លោកគ្រូអញ្ជើញអង្គុយនេះមកលោកគ្រូអញ្ជើញមកមកអង្គុយនេះមកលោកគ្រូ បាទបាទលោកគ្រូគាត់មានតែត្រីឆ្លូញមួយអានេះហើយគឺជាទឹកចិត្តដ៏ធំធេងរបស់លោកគ្រូដែលជានាយកសាលាក៏ដូចជានាយកនៅក្នុងមណ្ឌលខ្មែរកំព្រាព្រៃជុំនេះបងប្អូនអរគ្នាអឺក្មេងៗដែលនៅក្នុងមណ្ឌលខ្មែរកំព្រាព្រៃជុំនេះណាបងប្អូនគឺត្រូវការភាពកក់ក្ដៅពីសំណាក់ពុកម៉ែបងប្អូនយើងបាទក្នុងស្រុកក៏ដូចជាក្រៅស្រុកបាទនៅពេលដែលបានទស្សនាវីដេអូនេះហើយបាទសូមជួយ share ចែករំលែកទៅកាន់សប្បុរសជនទីជិតទីឆ្ងាយបាទដែលលោកមានបំណងថាចង់ជួយទៅដល់មណ្ឌលកុមារកំព្រាព្រៃជុំរបស់យើងខ្ញុំនេះបងប្អូនអ្នកគ្នាឥឡូវនេះគឺម្ហូបដែលពួកយើងញ៉ាំថ្ងៃត្រង់គឺមាន3មុខដែរបងប្អូនបាទមានលៀសមានជាត្រីឆ្លូញចៀនបាទមានអានេះសឡម្ជូរហើយអឺនេះអានេះសឡដូចជាសឡម្ជូរជ្រក់ស្ពៃបាទហើយក៏មានវត្តមានលោកគ្រូនាយកផងបាទដែលលោកបានចូលរួមជាមួយនឹងពួកយើងហើយអញ្ចឹងបាទនេះហើយគឺជាការលះបង់ដ៏ធំធេងទី1បាទលោកគ្រូនាយកគាត់បានលះបង់ចំនួន20ឆ្នាំហើយបងប្អូនហើយអញ្ចឹងពួកខ្ញុំជាយុវជនចំនួនក្រោយគឺដោយសារតែស្រឡាញ់ក្មេងបាទចង់បណ្ដុះគំនិតបាទចង់អភិវឌ្ឍចង់ជួយទៅដល់ក្មេងឲ្យមានអនាគតល្អហើយខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងមណ្ឌលកុមារកំព្រាព្រៃជុំមិនត្រឹមតែជួយបាទចិញ្ចឹមជួយមើលថែទាំក្មេងនៅក្នុងមណ្ឌលទេបាទក៏មានកុមារបាទខ្លះគាត់បានទៅរៀននៅសាលារដ្ឋមានវិទ្យាល័យអនុវិទ្យាល័យបឋមសិក្សារួមទាំងសាកលវិទ្យាល័យដែរហើយអញ្ចឹងបាទគឺជាទំនុកបំរុងរបស់លោកគ្រូនាយកសាលាដែលផ្ទាល់តែម្ដងអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយគ្រប់គ្រងបាទអាវមួយជួយកុមារនៅក្នុងមណ្ឌលកុមារកំព្រាព្រៃជុំបានម្នាក់កុមារមួយដូចគ្នាបងប្អូនហើយក៏សូមអរគុណទៅកាន់បងប្អូនពុកម៉ែមីងទាំងអស់បាទដែលបានជួយទិញនៅផលិតផលរបស់យើងបាទយើងក៏បានជំនួយខ្លះៗពីបងប្អូនខ្មែរយើងបាទក្នុងស្រុកក៏ដូចជាក្រៅស្រុកបាទលោកគ្រូអញ្ជើញអង្គុយនេះមកលោកគ្រូអរគុណណាស់លោកគ្រូសម្រាប់ទឹកចិត្តបាទដែលមើលថែទាំក្មេងស្រឡាញ់ក្មេងបាទទោះបីជាពិបាកក្តៅល្ងាយ៉ាងណាក្តីបាទគឺមួយថ្ងៃមួយថ្ងៃលោកគ្រូអត់ដែលនៅសាលាអត់ដែលនៅកន្លែងទេបងប្អូនមានញ៉ាតែត្រុកតែត្រុកបាទដើម្បីជួយដើម្បីព្យាយាមរកជំនួយជួយទៅដល់ក្មេងនៅក្នុងសហគមន៍ហើយនិងក្មេងនៅក្នុងមណ្ឌលដូចខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងមិនមែនតែត្រឹមនៅក្នុងមណ្ឌលទេបងប្អូនគឺគាត់ជួយក្មេងៗតាមសហគមន៍ក្មេងៗណាងាយរងគ្រោះហើយជាពិសេសគាត់បេះពីមាត់ពង្រត់ពីកដើម្បីទៅជួយទៅដល់ចាស់ជរាក្មេងកំព្រានៅតាមភូមិតាមស្រុកទៀតណាបងប្អូនអរគ្នាអញ្ចឹងមានន័យថាជំនួយដែលទទួលបានពីបងប្អូនតាមរយៈអឺក្នុងស្រុកក្រៅស្រុកក្តីហ្នឹងគឺលោកគ្រូបានបេះជួយទៅកាន់ក្មេងកំព្រាក៏ដូចជាចាស់ជរានៅតាមសហគមន៍តាមភូមិទៀតបងប្អូនអរគ្នាអញ្ចឹងអូអរគុណសម្រាប់ទឹកចិត្តមែនទែនបងប្អូនអរគ្នាឥឡូវនេះគឺក្រុមការងារកំពុងតែអឺសម្រាប់ពេលវេលាដើម្បីយកកម្លាំងសិនពេលព្រោះម្នាក់ម្នាក់មកព្រឹកហើយយើងរៀងស្អកកដែរបងប្អូនអរគ្នាអញ្ចឹងបាទអរគុណបងប្អូនណាបាទទេសនាបន្តជាមួយសកម្មភាពដែលពួកយើងបានទទួលទានអាហារថ្ងៃត្រង់នេះឥឡូវយើងមានតាមលទ្ធភាពសិនបងប្អូនបាទទោះបីជាតិចក្តីច្រើនក្តីអាហ្នឹងយើងធ្វើម៉េចយើងញ៉ាំទៅតាមធនធានរបស់យើងបងប្អូនណាអញ្ចឹងគឺណាកម្លាំងយើងមានទឹកចិត្តយើងមានបាទឆន្ទៈយើងមានអញ្ចឹងការងាររបស់យើងគឺនៅបន្តទៅមុខទៀតហើយថ្ងៃនេះយើងបានដាក់ទីតាំងនៅក្នុងផ្សារក្រាំងចេកហើយបើសិនជាស្អែកខាន់ស្អែកដែលមានបំណងឬក៏ដាក់ទីតាំងទៅណាពួកយើងនឹងធ្វើជាវីដេអូផ្សព្វផ្សាយបន្តហើយកុំភ្លេចជួយគាំទ្រផងបងប្អូនបាទកុមារមួយអាវមួយជួយទៅដល់មណ្ឌលកុមារកំព្រាក៏ដូចជាកុមារម្នាក់នៅក្នុងមណ្ឌលកុមារកំព្រាព្រៃជុំនឹងតែម្ដងរឿងស្អកកបងប្អូនព្រោះអងនិយាយមកព្រឹកហើយចឹងចឹងរឿងស្អកកចង់អធិស្ឋានផងហើយសុំពេលវេលាណាមួយអាកាសធាតុរៀងក្តៅផងបងប្អូនអញ្ចឹងរៀងពិបាកបន្តិចតែទោះបីជាពិបាកយ៉ាងណាក៏ដោយយើងនៅតែបន្តវត្តមានក៏បន្តឆន្ទៈរបស់យើងដើម្បីជួយទៅដល់កុមារកំព្រាដែលកំពុងតែខ្វះខាតបងប្អូនអរគ្នាអញ្ចឹងមកពេលពួកយើងដែលមានគ្នា7នាក់នេះស្រាប់អស់ប្រហែលជាប៉ុន្មានដែរមើលទៅមកពេល 20000ណា អូប្រហែលជា20000ណាបងនេះបាទហើយម្ហូបដែលបងប្អូនគិនចាក់ស្អាតអញ្ចឹងតែឆ្លូញបាទមានលៀសមានអីហើយម្ហូបរបស់ពួកយើងក្នុងមួយពេលនេះប្រហែលជា20000សរុបណាបងប្អូនប្រហែលជា20000 5ចាវ 5 1មកមើល5 5 5 5បងមិនយក6មកឲ្យគ្រប់តែមិនយកមក គាត់យកសិនគាត់ចង់បានរាប់ទៀតស្វះប្រហែលចាំយើងថាទៀត 5 5យកមួយទៀតមួយទៀតមកបងឲ្យគ្រប់ ទៅនេះ គាត់ចេះយកមកអត់ដឹងអីជាងប្រហែលណាហ្មងណាអញ្ចឹងយើងថែម អូផ្អែមបង អាគាត់ឆ្ងាញ់ណាស់ អូ ផ្អែមខ្លាំងគាត់ធ្វើបែប ចូលមកនេះមកជ្រាប អត់អី ចាស់តើនៅអូខេចាស់បងប្អូនអរគ្នាអញ្ចឹងអឺចូលរួមញ៉ាំអាហារជាមួយពួកយើងហើយហើយមកពេល5ដុល្លារឬក៏20000ខ្មែរហ្នឹងយើងញ៉ាំបានគ្នា7នាក់រួមទាំងលោកគ្រូនាយកសាលាមិញគឺគាត់អត់បានអង្គុយទេដោយសារតែកន្លែងយើងតូចចង្អៀតបងប្អូនឃើញជាក់ស្ដែងអញ្ចឹងគឺពួកយើងនៅក្នុងក្រោមតង់ក្រោមឆ័ត្រហ្នឹងគឺក្តៅមែនទែនប៉ុន្តែ យើងនៅតែបន្តវត្តមានការងាររបស់យើងទៀតព្រោះព្រោះយើងមានឆន្ទៈក្តៅចិត្តដៅថានឹងជួយទៅដល់ក្មេងៗនៅក្នុងមណ្ឌលកម្មាកំព្រាដែលកំពុងតែខ្វះខាតហើយអញ្ចឹងបាទមានតែខំប្រឹងតស៊ូបន្តទៅមុខទៀតបងប្អូនហើយអរគុណសម្រាប់ការទស្សនាវីដេអូនេះហើយសង្ឃឹមថាបងប្អូននឹងចិត្តមិនដាច់ទេបាទជួយ share ធ្វើម៉េចក៏ដោយឲ្យបានជួយទៅដល់សប្បុរសជនក៏ដូចជាសម្ដេចចុងអាដាមអស់លោកលោកស្រីដែលមានចិត្តសប្បុរស សប្បុរសជនក្នុងស្រុកក្តីក្រៅស្រុកក្តីបាទតិចក្តីច្រើនក្តីបាទសូមមេត្តាជួយទៅដល់ក្មេងផងពេលព្រោះគ្នាកំពុងតែត្រូវការការយកចិត្តទុកដាក់ពីពុកម៉ែមីមីងបងប្អូនតាមបណ្ដាក្នុងស្រុកខ្មែររួមទាំងក្រៅស្រុកណាបងប្អូនណាចំពោះបងប្អូនដែលមានម្លងចង់ជួយដល់កាន់មណ្ឌលកម្លាំងកំព្រាពេលជុំបងប្អូនអាចតទៅមកខ្ញុំបាទឌីណាផ្ទាល់បាទ Facebook page ហនឌីណាហ្នឹងបាទហើយតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់ក្នុងវីដេអូអញ្ចឹងអរគុណបងប្អូនខ្ញុំរួមទាំងក្រុមការងារសូមពេលវេលាបន្តិចបន្តួចដើម្បីញ៉ាំបាយហើយបាទញ៉ាំបាយហើយយើងបន្តការលក់របស់យើងទៀតអញ្ចឹងសង្ឃឹមថាបងប្អូននឹងជួយគាំទ្រគ្រប់ជូនពរបងប្អូនទាំងអស់គ្នាបាទជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនបាទមានលេបមានជោគមានជ័យគ្រប់ក្រុមគ្រួសារបាទខ្ញុំបាទរួមទាំងក្រុមការងារបាទសូមគោរពលា។